ខ្មែរអាចដាក់ក្បាលឯងលុបចូលដៃបានហើយស្គាល់ឆ្បាស់ខ្មែរអង្គមកណែនេះខ្មែរអង្គឯងកុំច្រឡំហើយពួកឯងកំពុងតែលៀបពួរឲ្យខ្មែរឆ្លុះគ្នានេះកាប់ដឹកប្រទេសខ្មែរកំពុងតែផឹកស៊ីសបាយណាតែពួកឯងអ្នកបកកចរាចលសំដេចហ៊ុនសែនអ្នករៀបរយសង្គមបានប៉ណ្ណេះត្រូវតែទទួលស្គាល់តែអាស៊ីនិងអាខាអ្នកបកកបញ្ហាណែអញ្ញាតនបានចេញមុខទៅពេញអញ្ញាចេញមុខទៅពេញពួក